ai mà đo chụp đôi chị trang lại cả hai cái ông công này con và cả này của tân đại ra cho tham miên cả này cũng cứ còn nào là chúng nó cũng sát tài là cũng cứ ở thế và cứ qua rồi được một nguồn như ở đâu ta chi đang trên giang mà thế và hồi đấy bà bo bàn cơ và bề mặt dương một bàn cái vật tư tiền chuyên này ở phố Quảng Biên đầm bay bị chiếm nhưng mà hạt cát này mình đến từ xa tại ở miền này là từ hạt cát này đến là bề mặt cứ cạn này của thằng trà trộn mà to bao mà to hay mấy bao to bao to cái nào mà to mình còn tiền từ bà này bà mà to pi cương bà khnề nữa bà cái nào từ bớt hàng này ô bà mà to pi cương bà xem son bấy bà phải lấy vô cái sập bấy những cái sập ไอ้การสับไปยังการสับรำปีพอพอมวยมาจึงอ่ะดังมีเครียดประมาณเนี้ยเด็กก็เราดอกปูนก็คือไปกับบังให้จำได้ไอ้มาโตมาเครื่องเตี้ยนก็คือเตรียมโซนดอกปูนบาปลาเลยอย่าพนมเป็นอย่ามวยซีเออบาหกสับไปยังสายสับรำมวยบาหกสับไปยังสายสับรำมวยบาบาปากนี้เลยจับเราติดตัวให้ไอ้แบบนาลามีนชุนรองครูดอกปูหาทุนมันเนี้ยไอ้ได้เชียร์แบบปุ่นดอกบอลบอลนู่นบาไอ้นี่คือมีนาคาชาวรูมือได้ทางการจะเจอคณีอย่างเมื่อกี้มาสำหรับนอสไรต์เลยพิกกี้ต่างซองห้าบ้าแล้วก็สองเอ้มาใช่ไหมបាទនៅផ្លូវ217បាទមលីរ៉េតបាទហើយម្ដុំជាប់របងអ៊ីនទើខនទៅមុខរបងអ៊ីនទើខននេះផ្ទាល់បាទគាត់មិនដឹងយ៉ាងម៉េចនឹងសង្វឹងឬមកក៏យ៉ាងម៉េចទេបាទគាត់ថាតាមពីប៉ុណ្ណាបាទបងម្ចាស់ម៉ូតូខ្លះណាសង្វឹងនេះគាត់ម្ចាស់ម៉ូតូដែរមែនទេអូគាត់ជីម្នាក់ឯងមែនគាត់សង្វឹងហ៎បាទគាត់ជីម្នាក់ឯងមកតំណងវាសង្វឹងបាទហើយក្រុមទឹកគ្រៀនគាត់មកពេលទៅគាត់សមត្ថភាពដែរបាទព្រមទៅទៅជួនឥឡូវនេះគឺជួនរងគ្រោះបាទគាត់នៅស្រីគាត់រងរបួសធ្ងន់ត្រូវបានបញ្ជូនទៅកម្មវិធីពេទ្យហើយតែរងចាំការដោះស្រាយបន្ថែមទៀតហើយកថាណភាពនេះគឺគាត់សង្វឹងបាទគាត់សង្វឹងអាពីគីខាងទៀតនេះគឺគាត់សង្វឹងមែនតើបាទយ៉ាងណាយើងចាំមើលតិចសិនដល់ដំណោះស្រាយយ៉ាងណាហើយសម្រាប់ការបោះបោថត់នៅក្នុងអត្តពលនៃគ្រឿងសង្វឹងហ្នឹងយ៉ាងម៉េចបាទនេះគឺច្បាប់គាត់ជាអ្នកយល់ចំហើយបាទអើយយ៉ាងហ្នឹងហើយបើថាបាទនេះគឺជាបងប្រុសដែលលពូម្នាក់ដែលគាត់ភីគីម្ខាងទៀតបាទដែលគាត់បានធ្វើដំណើរជិះម៉ូតូម្នាក់ឯងហើយក្រោមអតិពលហ្នឹងគឺគាត់រៀងសង្វឹងហើយម៉ូតូរបស់គាត់គឺត្រីម03អាត្រីម03អាប្លាក់លេខអាយោបាទ98និង97ផប1បាទយក98និង97ផប1បាទបាទប៉ះជាមួយនឹងម៉ូតូត្រីមបាទអររួមជាមួយនឹងលពូម្នាក់ជាមួយនឹងប្រពន្ធរបស់គាត់ហ្នឹងណាបាទបណ្ដាលឲ្យប្រពន្ធរបស់គាត់ហ្នឹងរងរបួសធ្ងន់ត្រូវបានបញ្ជូនទៅកម្មាធិការពេទ្យបាទហើយធ្វើដំណើរហ្នឹងគឺស្របគ្នាទេបាទគឺគាត់មកបុកគាត់ពីក្រោយតែម្ដងបាទក្រោមអតិពលហ្នឹងគឺគាត់ស្វាងបាទស្វាងបាទបាទការធ្វើដំណើរនេះគឺស្របទៅគ្នាទេបាទស្របទៅគ្នាទេហើយនេះគឺគាត់សង្វឹងហើយបាទគាត់ដាក់បាក់ចាស់អីមកកំប៉ុងអីចឹងទៅបាទបាទស្រាប់ជាសង្វឹងបាទបាទប្រហែលជាទូតតាមតែគឺ
ាត់អត់ម៉ូតូគាត់ចូលក្នុងម៉ូតូគាត់មួយណាបាទសេរី010បាទបាទជាមួយនឹងម៉ូតូបាទ303ពីបណ្ដាលរកកាលាចូលរបស់បេតិកណានៃទីនេះបាទបាទយ៉ាងណាជាមើលសិនការចោឆានោះដូចជាវាមិនដឹងថាយ៉ាងម៉េចទេបាទជាមើលគាត់រៀងអាចឲ្យនិយាយដឹងគ្នាបានខ្លះគឺយើងអាចសម្រួលការចរចាពីដូចជាមិនមានអីខូចខាតទៅធនប៉ះពីអីទេតែគាត់របួសធ្ងន់បាទហើយតែប៉ុន្តែដល់ខាងបាទម៉ូតូទាំងពីរបាទម៉ូតូ Dream 03និងម៉ូតូ Dream 014បាទបានបើកបោះគ្នាហើយបង្កមានការផ្ញាក់ផ្អើលនៅផ្លូវមនីរ៉េតនេះតតែម្ដងបាទហើយយ៉ាងណាយើងមិនដឹងថាយ៉ាងណាទេបាទប្រិមិត្តចាំមើលបន្ថែមបន្តិចសិនហើយជំវិញជាមួយនឹងហេតុការណ៍ខាងលើនេះហើយពាក់ព័ន្ធតែមួយជាមួយនឹងព័ត៌មានមិនយ៉ាងណាយើងធ្វើការផ្សាយជូនទៅកម្មប្រិមិត្តបន្តតទៅទៅនឹងករណីគ្រោះថ្នាក់ចរាចរណ៍ដែលបង្កឡើងដោយម៉ូតូពីរគ្រឿងឯងប៉ះគ្នាបាទរបួសធ្ងន់ដែរតែបានបញ្ជូនទៅកម្មាធិការពេទ្យទៅហើយគណៈពេទ្យដែលយកគូម្នាក់នេះគឺគាត់ស្វឹងស្វឹងខ្លាំងណាស់បាទសវឹងបាទនិយាយស្ដាប់នេះលេងបានហើយបាទអីបាទតែគេសែបាទអត់ឲ្យមើលបាទអឺកុំសែពេកបាទអត់ការទេបាទបិទឡាយឡើងហើយអីអាអត់កំណត់បាទប្រមុតនេះគឺលពូដែរគាត់សវឹងគាត់សវឹងហើយគាត់អត់ដឹងយ៉ាងណាយ៉ាងណីទេបាទជំរុញរបស់ចាំមើលបន្តបន្តិចទៀតសិនណាហើយលោមានអីបន្ថែមយ៉ាងណាយើងនឹងធ្វើការផ្សាយជូនទៅកម្មប្រិមិត្តបន្តបាទពាក់ព័ន្ធទៅនឹងករណីគ្រោះថ្នាក់ចរាចរណ៍នេះគឺនៅផ្លូវមនីរ៉េតបាទ217ស្តុបអ៊ីនតកនេះផ្ទាល់តែម្ដងបាទដែលបង្កឲ្យមានការផ្ញាក់ផ្អើលតាមបណ្ដោយផ្លូវមនីរ៉េតអានេះផ្ទាល់តែម្ដងដែលសារតែគាត់គឺសវឹងបាទសវឹងហើយនៅពេលដែលគាត់សវឹងហ្នឹងទោះគាត់បើកបុកបាទហើយជាមួយនឹងម៉ូតូមកគ្រឿងទៀតដែលដឹកគ្នាពីអ្នកប្រៃប្រពន្ធបាទបណ្ដាលឲ្យបងស្រីលោកស្រីម្នាក់គាត់រងរបួសធ្ងន់បាទត្រូវបានបញ្ជូនទៅកម្មាធិការពេទ្យហើយគណៈពេលនេះគឺដោយអ្វីដែលលោកអ្នកបានឃើញអញ្ចឹងគឺគាត់មិនទាន់មានស្មារតីនឹងនៅដល់ទេដោយសារតែគាត់មានជាតិស្រវឹងបាទបាទឥឡូវនេះគឺតាមការបញ្ជាក់ឲ្យឃើញហើយបាទលោកអ្នកបានដឹងហើយអ្វីដែលខ្ញុំបានជម្រាបជូនទៅកម្មាធិការអើយសែអាតាមបាទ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 ដោយសារតែប្រិមិត្តលួចសែបាទអញ្ចឹងខ្ញុំក៏បាទយកផេមសែអ្នកមើលច្រើនកុំសែបាទកុំសែអីបាទកុំសែកុំសែអំសៃបាត់ហើយបាត់ហើយបាត់ឡាយហ៎បាទប្រិមិត្តទូទៅជួយអរគុណច្រើនសម្រាប់ការទស្សនាការផ្សាយបន្តផ្ទាល់ហើយបាទអរគុណហើយសូមជម្រាបលាហើយបាទអីដល់ម៉ោងដល់រស៊ីហើយបាទវិលប្រិមត្តប្រព័ន្ធហ្នឹងហើយចាំជួបគ្នាបន្តនៅព័ត៌មានបន្តទៀតផងដែរកម្មវិធីបាទវត្តមានរបស់ខ្ញុំបាទគាត់សូមអរគុណសូមជម្រាបលា